ជាសឹងក្រុមលេញជម្រាបសួរប្រិយមិត្តទូរទស្សន៍និកជនជាទីក្រុមនិកជនជាទីមេត្រីសូមស្វាគមន៍មកកានកាជំជឿនៅប៉ាលមីងកំសារអ៊ីញរបស់ទូរទស្សន៍ BTV ដែលនេះខ្ញុំអាចណែនាំទៅលើយើងមកជំរាបជូនតាក់តងទៅនឹងសិល្បៈកោសិល្បៈការណីល្បីល្បីទាំងក្នុងនិងក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្ត Hollywood ល្បីល្បីបတ်ជំរាបដែលជាប់នៅក្នុងតារាង Billboard ដែលទាំងអស់នេះគឺមាននៅក្នុងកាវីធី E News ព្រមព្រៀងទារស្និទ្ធជនជាទីមេត្រីសម្រាប់ព័ត៌មានដំបងនៅថ្ងៃចុងសប្តាហ៍នេះពីកម្មវិធីកម្សាន្តក៏មាននូវព័ត៌មានដែលតេតងទៅនឹងសម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគឺបានកោតសរសើរចោមចោមតែម្ដងចំពោះលោកអកញ្ញាលីនេវ៉ াত্র ាចំពោះទឹកចិត្តសម្ប្រស្ធរដែលបានបរិច្ចាគនិធវិការចំនួន60លានដុល្លារហើយបានជួយអង្គការចំនួន50តាមបន្តានទៀតអ្វីដែលកាន់តែពិសេសគឺបានចោះទៅជួបដល់ប្រជាពលរដ្ឋដែលកំពុងតែរងគ្រោះដោយសារតែទឹកជំនន់ផ្ទាល់តែម្ដងហើយ នៅក្នុងនោះផងដែរចំពោះការចុះសំណេះសំណាលនៅក្នុងកម្មវិធីចុះចែកអំណោយជូនតដល់បងប្អូននៅក្នុងខេត្តបន្ទាយមានជ័យក៏មានសិល្បករសិល្បករនីអញ្ជើញចូលរួមយ៉ាងច្រើនផងដែរកាលពីថ្ងៃទី21ខែតុលាឆ្នាំ2020កន្លងទៅនេះ សម្តេចឯកឧត្តមសែនប្រមុខនៃរដ្ឋាភិបាលកម្ពុជាបានលើកសសើរអកញ្ញាវ័យក្មេងលេងនាវត្រាដែលបានចូលរួមបុទ្ធកម្មដល់រដ្ឋាភិបាលចំនួន60ម៉ឺនដុល្លារសម្រាប់ជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់ព្រមទាំងយកអំណោយអង្គ50តោនឲ្យថែមទឹកដឹកនំកំពូលដារាចម្រៀងល្បីល្បីប្រចាំព្រឹត្តិការណ៍ Gala Sea នាវត្រាដោយជាលោកប្រៀបសវ័តលោកខែមកញ្ញាតានច័ន្ទសីមាកញ្ញាអុកសវណ្ណារីជាដើម ដើម្បីចោះចាយនៅអំណោយដែលផ្តល់នៅខេត្តបន្ទាយមានជ័យសម្រាប់អគ្គមហាស្នងការដឹកជញ្ជូនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានលើកឡើងថាការបិទលោកអកញាលេងនវត្រាបានធ្វើដំណើរត្រឡប់ទៅវិញទៅហើយដោយសម្រាប់នៅខេត្តស៊ីមរាបបន្ទាប់ពីនាំក្រុមតារាមកចាយអំណោយជូនដល់ប្រជាពលរដ្ឋប៉ុន្តែសម្ដេចបានបបួលមកចូលរួមកម្មវិធីចាយអំណោយនេះគេជួយ60,000ដុល្លារ រួចគេដឹកអង្គរ50តោនមកចែកជូនប្រជាពលរដ្ឋនៅខេត្តបន្ទីមានជ័យទៀតអញ្ចឹងហើយគេត្រឡប់ទៅដល់សៀមរាបក៏ហើកមកជាមួយទៅការលើកសរសើរបែបនេះគ្រាដែរសម្តេចតេជោហ៊ុនសែនចុះចែកអំណោយជូនដល់ប្រជាពលរដ្ឋ10,000គ្រួសារដែលរងគ្រោះដោយសារទឹកជំនន់នៅស្រុកមង្គលបរិយខេត្តបន្ទីមានជ័យនេះប្រកថ្ងៃទី21ខែតុលាឆ្នាំ2020 តឹងតឹងនឹងគ្នានោះផងដែរសម្តេចក៏បានថ្លែងអំណរគុណទៅដល់សម្ដេចជុនទាំងអតដែលបានជួយរូបឧបត្ថម្ភដល់រីរដ្ឋាភិបាលក្នុងការជួយសង្គ្រោះដល់ប្រជាប្រដ្ឋដែលកំពុងតែរងគ្រោះដោយសារតែទឹកជំនន់ក៏សូមបញ្ជាក់ជូនផងដែរថាក្នុងចំណោមអកញាឡបីៗដែលជាម្ចាស់ក្រុមហ៊ុនជាច្រើនរូបបានជួយរូបបរិច្ចាគថវិការគេឃើញថាលោកអកញាលេងនវត្រាដែលជានាយកក្រុមហ៊ុនលេងនវត្រាគ្រុប បានចូលរួមបរិច្ចាគថវិកាជូនទៅដល់ន ਿਰ ដ្ឋាភិបាលចំនួន60,000ដុល្លារដែលជាចំនួនដ៏ច្រើនជាងគេផងដែរ